ដល់គុណកម្មព្រះមនីស្ដាប់ដែលតាមដាននឹងនឹងមករហូតផងឥឡូវបងស្រីក៏បានមកដល់ណាអន្តរជាតិក៏សិនចូលហុកសែនជាមួយកតិការរួចរាល់ហើយយើងឲ្យគាត់ពាក់ម៉ាស់ពាក់អីចឹងណាក៏បើស្គាល់តាឆានរបស់គាត់ហើយកំពុងតាធ្វើដំណើរឈ្មោះទៅកាន់ខេត្តសាលាខណ្ឌទួលកោកដើម្បីជួបជាមួយនឹងខាងអាជ្ញាធរពាក់ព័ន្ធហើយយើងធ្វើរបាយការណ៍នឹងឲ្យគាត់ដើម្បីគាត់ជួយស្ទេពីម្ដងទទួលយកពីម្ដងនឹងហើយជួយអន្តរជាតិឲ្យតាក់ទិនជាមួយនឹងបញ្ហាហើយកាយដែលជាគ្រូពេទ្យឋានៈគាត់ដល់ដុកទ័រអីអូនហើយឯងដុកទ័រថ្ងៃចាប់រំលងគាត់បានសម្រេចឡើង2ដងទួនទួនចាហើយសំខាន់ដល់ឥឡូវនេះគាត់អះអាងថាខ្លួនគាត់ល្អ1.45អីចឹងទៅយើងក៏មិនដឹងគាត់ល្អមិនល្អហើយក៏មិនទាន់ដាក់បន្ទុកទាំងស្រុងទៅលើលោកគ្រូពេទ្យនឹងដែរណាព្រមតែស្ដាប់បណ្ដឹងគាត់ថាក្នុងខណៈពេលឥឡូវនេះគឺយើងត្រូវការយកប្អូនស្រីទៅជួបជាមួយនឹងខែអញ្ញាធោសិនដើម្បីដឹងឬគ្រប់យ៉ាងព្រោះប្អូនស្រីគាត់ចង់ប្តឹងគាត់ចង់ប្តឹងនឹងគ្រូពេទ្យម្នាក់ហ្នឹងហើយបើតាមមហិច្ឆតារបស់ប្អូនស្រីគឺចង់ប្តឹងគាត់មិនអូនហ៎និយាយមកមានអីអូនអត់ទេអត់ទេអេសផមមកទេព្រោះអីយើងពាក់មិនទេនិយាយមកអនឯងចង់ប្តឹងគាត់មិនប្តឹងយកលុយប្តឹងដាក់ពន្ធនាគារឬក៏មិនទាំង2เตรียมเตียตั้งสำนองจึงเหยียดชัดให้ก็โดยชี้เอาชอบปนเหลือเตียได้ที่ผัวควัดเตียเตียป้อนใส่ป้อนใส่เบอร์ก็ได้หยุดมาไหนបងអត់ឯងបោកឆោបបោកឡើងបងកបងឡើងហើយ
ើស្គាល់លោកគ្រូប៉ែនហ្នឹងមែនមិនយ៉ាងណាជិះចឹងមែនមិនយ៉ាងយើងជិះប៉ែនម្ដងទៅនៅឯនៅឯអូនៅឯនៅឯណៃបាត់តាមហ្នឹងចាំមែនចាំបូនមកចុំទៀតខ្ញុំសង្ឃឹមលើ ABC ព្រមនេះ ABC ចាអរគុណច្រើនបងខ្ញុំក៏សង្ឃឹមលើព្រមដែរឥឡូវនឹងខាងជួយដាស់ដែរផ្លូវសិនតាមមកបាត់អូនបាត់អេបាត់មួយបាត់បាត់មួយសិនតាមខាងទៀតនឹងតាមណាមិនយើងជិះតាមហ្នឹងណាបាទអូនឯងគឺណាអាឯងគឺលោកគឺជំនន់នេះអាឡៃចាំមើលដល់ទៀតបាត់ឡៃនេះណាតើថាដូចបាត់ឡៃនេះតើតើណាអូហើយហៀងឈប់ប្រិមត្តជ័យអត់ចេញដោយសារពងហរនេះបែឈ្មោះហៀងរតនាទៅអត់ថងអូនថងបាត់តាមនេះវិញហីថងហើយជានេះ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 អូនឯងចេះតែបវលម៉ែចង់អានវិញហើយតាមនេះអឺតាមនេះជួយបាត់បងតាមអត់ហ្នឹងតាមនោះអឺណាត់ក៏អូនឯងអូនចាំងតើបានចាំងអត់ឯងកុំបវលមើលម៉ែគេឲ្យបវលទូរស័ព្ទឯងតើបវលទូរស័ព្ទវិញឯងអូនប្រអូយបងឯងខ្លួនខ្លាំងអាឡូវាសួរវិញហ្នឹងឯងបងបើទីណាបវលផ្លូវរហូតមកឯងមើលអត់ទេបងមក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 តាមឯងអត់អីទេដល់ហើយបាត់ស្ដាំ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 ដល់ហើយឆែកអានេះទៅស្គីឆ្លាតខ្លួនគាត់ដាក់ខ្លួនហ្នឹងតែយ៉ាមើលសួរសិនមកអឺហ្នឹងឯងហ្នឹងឯងហ្នឹងឯងហើយឯងបងដាល់ហើយដាល់ហើយបងដាល់ហើយដាល់ដាល់ហើយដាល់ឃើញមកកែឆ្លាតឯងទូអស់ហើយពេញសប្រៃរងគោត្រីសជាតិមកកាត់ធ្វើដំណើរទៅណាឆាហ្នឹងឯងហ្នឹងឯងឆ្លាតខ្លួនគាត់ហ្នឹងឯងហ្នឹងហ្នឹងហ្នឹងនេះណាកាន់ឡាយនេះណាបាទអត់ទេគេដោមកខាន់វិញហើយបាទបាទអូនកាន់សុបូលកាន់កាន់ទីទីបែបអូខេអត់ដឹងច្បាស់ទឹកបាក់ទ្វីឲ្យ
ท้องอ่ะหือกอกกอ